មកដល់ពេលនេះយើងដឹងកាន់តែច្បាស់ហើយថា Huawei ពេលនេះមិនមែន Huawei នៃឆ្នាំ2015ទៀតទេហើយភស្តុតាងដែលបញ្ជាក់ឲ្យយើងឃើញកាន់តែច្បាស់នោះគឺទូរស័ព្ទនេះគឺប្រព័ន្ធកាមេរ៉ាថ្មីនៅខាងក្រោយនេះវានឹងផ្លាស់ប្ដូរទម្លាប់នៃការថតរូបរបស់យើងហើយវានឹងផ្លាស់ប្ដូរទម្លាប់នៃការបំពាក់ lens នៅលើកាមេរ៉ា smartphone សម្រាប់ចំណុចទូទៅទាក់ទងទៅនឹងរូបរាងផ្នែកខុសគ្នាក៏ដូចជារបស់ក្នុងប្រអប់អ្នកទាំងអស់គ្នាអាចចូលទៅមើលវីដេអូចាប់កាន់ជាលើកដំបូងរបស់ខ្ញុំបានបើមិនទាន់ទេខ្ញុំនឹងដាក់ link នៅខាងក្រោមនេះដំបូងចាប់ផ្ដើមនិយាយពីថ្មមុនទៅព្រោះវាសំខាន់បំផុតP30 Pro ទទួលទំហំថ្ម 4200 mAh លើ P20 Pro 200 mAh និងស្មើ Mate 20 Pro ដែរហើយលទ្ធផលគឺពិតជាល្អមែនទែនវាអាចឈរនៅស្តង់ដារបៃតងរបស់ខ្ញុំបានពេលវេលាប្រើលើអេក្រង់ជាប់អាចបញ្ជាក់កាន់តែច្បាស់ខ្ញុំលេងហ្គេមច្រើនយកតេស្តថតកាមេរ៉ាច្រើនមើលវីដេអូ2ម៉ោងជាងក៏ដូចជាប្រើកម្មវិធីទូទៅនៅសល់ទឹក 10% បន្ថែមហើយកំឡុងពេលនេះវាអាចស៊ូបាន7ម៉ោងលើអេក្រង់ជាប់អានឹងបានហៅថាខ្លាំងអញ្ចឹងបើសិនជាអ្នកប្រើស្រាលជាងខ្ញុំអ្នកនឹងអាចអូផត2ថ្ងៃបានយ៉ាងស្រួលអូហើយវាក៏អាចសាកថ្មលឿនតាម Super Charge ទ្រទ្រង់កម្លាំង40 W និងអាចសាកថ្មអត់ខ្សែកម្លាំង15 W មិនខុសពី Mate 20 Pro ទេវាក៏មានមុខងារបរិច្ចាគថ្មទៅដល់ឧបករណ៍ដទៃដែរដូចជា AirPods និង Smartphone ជាច្រើនទៀតវាលយគ្រាន់តែល្បឿនសាកនៅយឺតជាទូទៅខ្ញុំក៏មិនសូវប្រើដែរខ្ញុំជីកជាមួយរចនាបថនេះជាពិសេសគឺសុំលោហៈដែលឆាប់ស្មើស្អាតទាំងលើទាំងក្រោមនិងពណ៌កញ្ចក់រលោងនៅខាងក្រោយនេះការបន្តអក្សរការរៀបកាមេរ៉ាក៏ទាក់ទាញដែរវាជាដង្ហើមថ្មីតែឆក់ដំណក់ទឹកគឺចាស់ហើយវាមិនអាក្រក់ហើយក៏មិនស្អាតដែរគ្រាន់តែប្រសើរជាងមុនប្រសើរជាងឆក់ធំសម្បើមនៅលើ P20 Pro និង Mate 20 Pro ហើយក៏អរគុណដល់ Huawei ដែរដែលនៅតែបន្តឲ្យខ្ញុំលាក់វាបានអញ្ចឹងវាក៏ជួយបញ្ឆោតភ្នែកឲ្យលាក់អារម្មណ៍បានមួយគ្រាព្រោះអេក្រង់ OLED មានសាច់ខ្មៅក្រឹបស្រាប់និងមិនមានពន្លឺជះឲ្យយើងដឹងពីភាពខុសគ្នាច្រើននោះទេខ្ញុំសូមជ្រើសរើសផ្ទះអេក្រង់ខ្លួនឯងហើយខ្ញុំរៀបចំឲ្យមើលទៅស្រឡះបន្តិចទាំង icon ក៏អញ្ចឹងដែរខ្ញុំប្រើ Nova Launcher ព្រោះវាសាមញ្ញនិងស្រដៀងស្តុកដើមដោយសារ EMUI 9.1 នៅតែមាន icon បែបចាស់បែបតុក្កតារីឯ UI មិនសូវជាតន់ចំនួនប៉ុន្មានទេវានៅតែត្រូវការកែប្រែបន្ថែមទៀតតែវាក៏មិនប៉ះពាល់ទៅដល់ល្បឿននៃការប្រើដែរយើងអាចអូសអេក្រង់ទៅមកនិងផ្លោះពីមុខងារមួយទៅកម្មវិធីមួយបានរហ័សហើយបាន RAM 8GB ទៀតយើងអាចឃើញចលនារអិលរបស់វាបានChip Kirin 980ក៏នៅតែខ្លាំងវានៅទទួលបានបន្ទុកបញ្ឆ្មាបខ្ពស់គួរសមដល់ 31455 អង្គ Graphic Mali G76 ក៏ដើរបានល្អជាងមុនច្រើនជាមួយ GPU Turbo ចំនួន 3.0 ដែរដោយនេះវាមិនពិបាករឿង support game មួយចំនួនដូចមុនទៀតនោះទេ PUBG រក setting កប់បានលឿនទេកម្ដៅក៏មិនឆាប់ឡើងគួរឲ្យកត់សម្គាល់ដែរនៅពេលលេងមួយវគ្គដំបូងបើសិនជា Huawei នៅតែបន្តគាំទ្រ GPU Turbo នេះឲ្យរស់រហូតនិងបង្កើនសមត្ថភាពវាជាប់ដោយនេះហ្គេមធំចេញនៅពេលក្រោយក៏មិនមានបញ្ហាឲ្យយើងគិតច្រើនទៅលើល្បឿននៃការលេងនិងគុណភាពរូបភាពខ្ពស់នោះទេបើទោះជាយើងប្រើលើ1ឆ្នាំទៅ2ឆ្នាំទៀតក៏ដោយមុខងារ wireless projection នៅតែមានប្រយោជន៍សម្រាប់ខ្ញុំស្រួលបញ្ជាទៅលើអេក្រង់ធំដូចជាបោករូបភាពដែលបានថតបង្ហាញមិត្តភ័ក្តិនៅពេលជុំគ្នាអញ្ចឹងទៅឬចាក់វីដេអូពីទូរស័ព្ទផ្ទាល់ហើយបើប្រើតាម USB-C ក៏បានដែរយើងអាច connect វាជាមួយ keyboard និង mouse Bluetooth ទៅវានឹងអាចដោះស្រាយការងារ Word ឬផ្នែកកំសាន្តមួយគ្រាបានវាល្អដែល Huawei នៅតែបន្ត support មុខងារនេះឲ្យខ្លាំងជាងមុនបង្វិលទូរស័ព្ទមួយជុំយើងនឹងឃើញចំណុចមួយចំនួនដែលនៅតែជាការប៉ះបន្ថែមដល់ប្រសើរមើលទៅកាន់តែលោជាងមុនដែរដូចជាការលុបបំបាត់បន្ទះ scan ម្រាមដៃចាស់មក sensor scan ម្រាមដៃក្រោមអេក្រង់វិញហ្គេមខ្លីជាងមុនចំណែកឯប៊ូតុងចាក់សោនឹងនៅតែបន្ថែមពណ៌ឆ្នូតក្រហមបានយ៉ាងស្អាតវាងាយឲ្យយើងសម្គាល់ថាតួនាទីវាសម្រាប់ធ្វើអីរីឯខាងលើនៅតែមាន IR blaster សម្រាប់បញ្ជាគ្រឿងអេឡិចត្រូនិកហើយខាងក្រោមវាមានកន្លែងដាក់ SIM 2 រុន USB-C និង speaker មួយគ្រាប់រៀងសែតបន្តិចតែគុណភាពសំឡេងវាខ្ញុំអាចនិយាយបានថាល្អលាន់ខ្លាំងល្មមធ្វើឲ្យខ្ញុំលើកលែងឲ្យវាបានវាធាក់បានធ្ងន់និងមានសំឡេងចែកបានដាច់រវាងភ្លេងនិងការនិយាយអញ្ចឹងអាវក្រោះការពារពេញគឺនៅតែមាន IP68 អាចស៊ូក្នុងទឹកជម្រៅ2ម៉ែត្របានរយៈពេលកន្លះម៉ោងហើយដូចខ្ញុំបានបង្ហើបនៅក្នុងវីដេអូមុនអញ្ចឹងគឺវាមិនប្រើរុនស្ដាប់សំឡេងធម្មតាទៀតទេលើកនេះវាប្រើកញ្ចក់បិទជិតនិងបញ្ចេញសំឡេងរំញ័រពីខាងក្នុងវិញហើយលទ្ធផលគឺអស្ចារ្យជាងការគិតខ្ញុំសាក់តេស្តលើវាច្រើនទាំងសេវាដែលពិបាកនិយាយគ្នានិងតាមឆាតយើងអាចឮសំឡេងបានច្បាស់ដោយការប្រើបែបធម្មតាអញ្ចឹងមិនលាន់ខ្ទររោកឬក៏ងុំដូចនៅលើ smartphone ដទៃទេបើសិនមានចំណុចដែលខ្ញុំស្ទើរចិត្តបំផុតពី smartphone នេះគឺមានតែមួយប៉ុណ្ណោះអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយ #team អ្នកមើលនោះគឺកម្រិតបង្ហាញនៃអេក្រង់ខ្ញុំយល់ស្របអេក្រង់ OLED HDR ដង់ស៊ីតេ 398 ppi ជាមួយកម្រិតបង្ហាញ Full HD+ នេះ
វាល្មមហើយខ្ញុំដឹងតែសម្រាប់អ្នកដែលចង់បំពេញក្តីសុខដល់ភ្នែកដែលត្រូវការចំនួន pixel បន្ថែមនោះវាពិតជារៀងស្ទើរដោយសារអេក្រង់ P30 Pro ក៏ធំដែរដល់ 6.47 អ៊ីងដូចនេះយើងនឹងអាចឃើញគ្រាប់ pixel នៅពេលដែលសម្លឹងចិត្តម្ដងទៀតអ្នកប្រើទូទៅអាចនឹងមិនចាប់អារម្មណ៍ទេតែសម្រាប់ខ្ញុំដែលសម្លឹងលើអេក្រង់ទូរស័ព្ទ tablet និង laptop រាប់ពាន់គ្រឿងច្រើនប្រភេទរាប់ចំនួនមកនេះខ្ញុំនឹងសម្គាល់ដឹងភ្លាមដោយហិតក្លិនអញ្ចឹងដូចនេះ Huawei P30 លើកក្រោយដាក់ 2K មកដោយអេក្រង់ធំក៏មិនខ្លាំងដែរបើសិនកម្រិតរូបភាពនៅត្រឹម 1080 ដូចនេះលើអេក្រង់នេះបំពាក់កាមេរ៉ាមួយទំហំ 32 megapixel aperture 2.0 ការថតផ្ដល់ពណ៌បានស្រស់និងចាប់យកចំណុចមុខបានត្រូវវាមានសាច់ម៉ត់ពេញថែមទាំងកាត់ព្រាខាងក្រោយបានល្អផងដែររីឯមុខងារ HDR ក៏ជួយបំបត្តិពន្លឺស្ញាច់នៅក្នុងបានស្រទន់ទៀតផងបណ្ដាញកាមេរ៉ាដែល Huawei បំពាក់លើម៉ាស៊ីនមួយគ្រឿងនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍មែនទែនវាក៏ជាចំណុចលេចធ្លោបំផុតនៅឆ្នាំ 2019 នេះដែរពួកគេដាក់កាមេរ៉ាដល់ទៅ4គ្រាប់ជាមួយរចនាបថប្លែកជាងមុនវានៅតែផ្ដេកដដែលនិងនៅតែលៀនចេញមកក្រៅបន្តិចដដែល lens នីមួយៗធ្វើការផ្សេងគ្នា lens ដើម40 megapixel aperture 1.6 ទំហំ27 mm វាជា lens ធំហើយវាផលិតរូបភាព10 megapixel ដែលបំលែងចេញពី4 pixel ឲ្យคล้ายជាមួយ pixel ដោយនេះរូបភាពស៊ីទំហំតិចនិងផ្ដល់ទិន្នន័យច្រើន Huawei ប្រើបច្ចេកវិទ្យាផ្សេងគេហៅថា super spectrum sensor ជាមួយទិសដៅសម្គាល់ថ្មី RYYB ក្រហមលឿងនិងខៀវវានឹងបឺតជញ្ជក់ពន្លឺចូលបានច្រើនដើម្បីទទួលបានលទ្ធផលខ្លាំងនៅកន្លែងខ្សោយពន្លឺអ្នកទាំងអស់គ្នាខ្ញុំនេះសឹងតែមិនជឿនៅប្លង់នេះគឺងងឹតស្លុបទាំងកាមេរ៉ានិងភ្នែកយើងក៏មើលមិនឃើញដែរបន្ទាប់ពីខ្ញុំបើក night mode នឹងហើយជាពេលដែលសមត្ថភាពកាមេរ៉ានេះរះចេញមកអស់លេងស្អីអីវាធ្វើបានល្អជាង Pixel 3ទៅទៀតហើយរូបភាពថតនៅកន្លែងខ្សោយពន្លឺជាច្រើនយើងទទួលបានគុណភាពខ្ពស់មែនទែនពណ៌នៅតែឲ្យបណ្ឌិតស្រស់សាច់ detail ក៏នៅតែម៉ត់ហើយពន្លឺរក្សាភ្លឺមិនឲ្យយើងឃើញក្របអុចក៏ដូចជាទឹកគំនូររំខានច្រើនឡើយចំណែកពេលយប់វារៀងធ្លាក់សាច់នៅគែមនឹងឡើងអុចខ្លះដែរតែទាំងនេះនឹងធ្វើបានប្រសើរដោយ night mode កាន់មួយសន្ទុះរូបភាពកាយចេញមកវិញដូចបាញ់ហ្វាអញ្ចឹងយើងអាចឃើញពណ៌ឈើឡើងកាន់តែភ្លឺច្បាស់និងផ្ដល់ត្រេកែមបានលេចផងដែរទោះបីឡែនទូលាយក៏នៅតែធ្វើបានល្អជាមួយ night mode ដូចគ្នាដូចជាពន្លឺស្រូបបានច្រើននិងរក្សាពណ៌បានដិត lens telephoto ក៏អញ្ចឹងដែរអាចប្រើបានដូចគ្នាតែអ្នកត្រូវរក្សាលំនឹងដៃបន្ថែមដើម្បីទទួលបានលទ្ធផលល្អហើយខ្ញុំពិតជាសរសើរនៃការ process រូបភាពចេញមកមិនឲ្យញ័រសាច់ខ្លាំងបើទោះជាយើងថតនៅពេលយប់ខ្លាំងក៏ដោយ lens periscope នេះជាចំណុចក្តៅជាងគេមកដល់ពេលនេះខ្ញុំសូមហៅវាថាជាកាមេរ៉ាព្រានវាមានទំហំ8 megapixel ទំហំ125 mm វាអាចថត zoom បាន5ដងនៅតែរក្សាសាច់ម៉ត់ពណ៌ផលិតចេញមកក៏ពេញស្រទន់ភ្នែកដែរយើងអាច zoom បន្ថែមទៀតបានដល់10ដងហើយបើចង់ទៅកាន់តែគៀកទៀតវាអាចមុជជ្រៅជាងនេះដល់ទៅ50ដងវាពិតជាញាក់ផ្លោកនៅពេលដែលយកដៃអូសទៅមកម្ដងវាស្ទើរតែដូចជាយើងប្រើកែវយឺតឬហោះទៅគៀកអញ្ចឹងដូចមួយសន្លឹកនេះថតចេញពី lens ទូលាយនេះជា lens ដើម zoom 5ដង10ដងនិង50ដងអ្នកនៅចិត្តនឹងបិទទ្វារបន្ទប់ផងកុំឲ្យបែកធ្លាយការហាត់ប្រាណកុំឲ្យម្ចាស់ P30 Pro មួយចំនួនតាមប្រមាញ់រូបភាពពីចម្ងាយបានយ៉ាងណាក៏ដោយវាអស្ចារ្យហើយដែល sensor នេះវាអាចទាញចូលបានយ៉ាងជិតបែបនេះតែរូបភាពក៏មិននៅសល់ពេញសាច់ម៉ត់ខ្លាំងដែរវាឃើញរាងស្រាលនិងជ្រុះគុណភាពច្រើនហើយវាក៏ត្រូវការយើងកាន់ដោយទប់លំនឹងបន្ថែមដែរព្រោះនៅពេល zoom អស់វានឹងមានការរេរូបភាពទៅមកមិននឹងល្អប៉ុន្មានទេនិយាយរួមខ្ញុំចូលចិត្តរូបភាពថតចេញពីកាមេរ៉ានេះវាខ្លាំងនឹងអាចឈរទល់មួយនឹងមួយជាមួយ Pixel 3 និង S10 បានរូបភាពផ្ដល់គុណភាពម៉ត់ការចាក់ពណ៌ក៏ត្រឹមត្រូវកម្រិត contrast ក៏ខ្ពស់ដែរអ្នកប្រកាសជាចូលចិត្តតែនៅពេលខ្លះផ្នែក software វាព្យាយាមឆាបសាច់រូបភាពឲ្យម៉ត់ពេកនិងរៀងដំឡើងពន្លឺលើសបន្តិចផងដែរ Huawei គួរតែបន្ថយការធ្វើបែបនេះនៅលើ version update ក្រោយឬក៏យើងអាចទម្លាក់ពន្លឺដោយខ្លួនឯងបន្ថែមបានមុននឹងចុចថតមីនុយកាមេរ៉ាលើកនេះរក្សារសជាតិដើមដដែលងាយសម្រាប់អ្នកដែលត្រឡប់មកពី Mac និង P ខ្ញុំកាន់តែចូលចិត្តមុខងារ Super Macro នៅលើ P30 Pro នេះព្រោះវាផ្ដល់ឲ្យយើងថតបានគៀកទៅនឹងរបស់ឬវត្ថុតូចបានច្បាស់ហើយមុខងារ Dual View ក៏ប្លែកម្យ៉ាងវាបើកឲ្យយើងថតវីដេអូចេញពី lens 2ផ្នែកក្នុងពេលព្រមគ្នាដោយយើងទទួលបានរូបភាពបង្អួច2នៅក្នុង clip តែមួយតែវាអាចថតបានត្រឹម 1080 ប៉ុណ្ណោះលំនឹងវីដេអូ 4K នៅលើ smartphone នេះធ្វើបានល្អវាក៏មិនមានសាច់ដាច់ឬតាក់ដែរនៅពេលរេដៃទៅមកយើងក៏អាចផ្លាស់ប្ដូររវាង lens ទាំង3បានដែរគ្រាន់តែការ zoom អាចចូលបានអស់បានត្រឹម15ដងប៉ុណ្ណោះហើយនៅពេលដែលពណ៌មើលទៅដិតស្រស់មែនតែវារៀងដិតលើសបន្តិចហើយរៀងឡើងទឹកក្រូចឬក្រហមបន្តិចមិនខុសពី smartphone មួយចំនួននៅពេលនេះទេហើយមួយទៀតគឺវាមិនអាចថត 4K ដល់60 frame បានឡើយចុងក្រោយនៅដាច់ពីគេនេះជា time of flight camera អ្វីដែលវាធ្វើគឺទៅលើមុខងារ AR យើងអាចប្រើវាវាស់លើប្រវែងឬកម្ពស់តាំងខ្យល់បានហើយវាក៏ដើរតួមួយផ្នែកធំទៅលើមុខងារ portrait ផងដែរ
វាជួយផ្ដល់ background ព្រាលកាន់តែត្រឹមត្រូវនិងមានសាច់ផុសខ្លាំងលើកនេះផ្ទៃរាងស្មុគស្មាញក៏សម្គាល់បានប្រសើរជាងមុនច្រើនដែរចំណែកពេលយប់ពណ៌រក្សាបានស្រស់និងគណនាគម្លាតបានច្បាស់ល្អមែនទែនអ្នកប្រកាសជាចូលចិត្តសរុបមកបើទោះបីជាពីមុនកាមេរ៉ា Huawei ធ្វើបានខ្លាំងល្អមែនតែវានៅតែមានផ្នែកខ្លះនៅស្ទើរនឹងមិនទាន់ឲ្យចិត្តយើងអាចតោងខ្លាំងជាប់ឡើយដោយសារ pixel នៅតែបន្តខ្លាំងនៅលើទីផ្សារកាមេរ៉ាតែសម្រាប់ P30 Pro ខ្ញុំសូមនិយាយជាលើកទី1ខ្ញុំមិននឹកស្មានថាខ្ញុំនឹងនិយាយបែបនេះទេតែពេលនេះកាមេរ៉ា smartphone ខ្លាំងបំផុតមានមុខងារច្រើនបំផុតនិងធ្វើបានល្អបំផុតនៅពេលយប់គឺ P30 Pro នេះហើយវាគូសត្រូវស្ទើរតែគ្រប់ប្រអប់របស់អ្នកចូលចិត្តថតរូបចង់បានផ្នែកវិទ្យាសាស្ត្រពណ៌ក៏ផលិតត្រឹមត្រូវវាបឺតជញ្ជួរពន្លឺចូលប្លង់បានច្រើននិងផ្ដល់សាច់ម៉ត់ទាំងកាមេរ៉ាទូលាយនិងការ zoom 5 ដងទៅ10ដងហើយការ OPPOT ដល់50ដងនេះបើទោះបីជានៅមានកម្រិតមែនតែវាជាការជន់ដីរង្គើម្ដងទៀតនៅឆ្នាំ2019របស់ក្រុមហ៊ុននេះនាំកណ្ដុងធំអញ្ចឹងទៀតមក Huawei ខ្ញុំកំពុងរំភើបរង់ចាំមើលរឿងពិសេសនៅលើ Mate 30 Pro បន្តទៀតហើយសូមដាក់អេក្រង់ 2K ឡើងទៅបំបត្តិឆក់ចោលអស់ទៅថែម speaker 2ទៅនិងកែ UI ឲ្យស្អាតជាងនឹងទៅខ្ញុំនឹងកាន់តែសប្បាយចិត្តក្នុងការហុចលុយដៃពីរឲ្យបើសិនជាអ្នកកំពុងគិតគូររកទិញ P30 Pro នៅពេលនេះខ្ញុំពិតជាបើកភ្លើងខៀវឲ្យបានតម្លៃ$899របស់វាក៏ស្ថិតនៅកម្រិតគួរឲ្យពិចារណាបានដែរបើសិនជាអ្នកកំពុងកាន់ P20 Pro អ្នកគួរតែដូរមក P30 Pro វាឡើងរចនាប័ទ្មថ្មីអេក្រង់ថ្មី sensor scan ថ្មីប្រព័ន្ធកាមេរ៉ាថ្មីនិងកម្លាំងម៉ាស៊ីនខ្លាំងជាងមុនវាភ្លេចសន្យាហើយនេះជារូបភាពព្រះច័ន្ទខ្ញុំថតពីផ្សារថ្មីមកហើយលទ្ធផលគឺមិនដូចជាការផ្សាយទេដោយសារខ្ញុំថតចេញពីផ្ទៃរាបវាថតឃើញមែនតែដើម្បីបានលទ្ធផលល្អអ្នកគួរតែនៅលើអគារខ្ពស់ឬ Skybar ដើម្បីថតបានត្រង់និងមានចម្ងាយល្អជាងការថតពីដីផ្ទាល់អូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាជូនពរឆ្នាំថ្មីបន់ចូលឆ្នាំខ្មែរហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅពេលក្រោយទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាក់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាភ្លោះមុតថ្មីរបស់បរិយពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ